អ្នកនៅលាវរឹសរៀបការហ្នឹងគឺណាស្ថានភាពបើស្ថានភាពលោកលោកយើងលោកថោកសើអញ្ចឹងគឺបាននៅលាវទេបាទហ្នឹងហើយអាយុច្រើនមែនតែនៅលាវអញ្ចឹងហ៎មានប៉ុនមានកូនហើយបាទឧទាហរណ៍តើបាទប្រិមិត្តជាទីមេត្រីបាទសូមណែនាំឲ្យស្គាល់បាទភ្ញៀវយើងទាំងពីររូបដែរបាទអូយមុខមុខសង្ឃាសាសាបាទជំរាបសួរបាទបងប្រុសទាំងពីរបាទបាទបើតាមដំណឹងឮថាគាត់នៅក្លឹបផ្សេងគ្នាបាទឥឡូវជាងដើម្បីថាកុំឲ្យថាយើងដឹងច្រើនជាងគាត់បាទអញ្ចឹងសូមបងប្រុសបាទអញ្ជើញណែនាំខ្លួនទៅកាន់ទស្សនិកជនបាទម្នាក់ម្ដងម្នាក់ម្ដងផងបាទបាទជំរាបសួរបាទខ្ញុំបាទឈ្មោះហែនទីម៉ៃគឺជាអតីតអ្នកចាំទីរបស់ក្លឹបអង្គរ Tiger ដែលមានមូលដ្ឋាននៅខេត្តសៀមរាបអូហែនសៀមម៉ៃបាទបាទហើយបងប្រុសស្ដីបងខ្ញុំឈ្មោះអាឡិកយូហើយខ្ញុំអ្នកចាំទីនៅក្លឹបបឹងកេតបាទបាទអ្នកចាំទីអញ្ចឹងហៅបងប្រុសថាអាឡិកបានហើយបាទអាឡិកបានបាទជន់នឹងក្រុមការងារខ្ញុំដែរអាឡិកដែរតែអាឡិកខានេរីទេបាទអាឡិកដូចនិយាយខ្មែរដូចអត់ទៅច្បាស់អូមកពីខ្ញុំនៅប្រទេសក្រៅអូនៅប្រទេសក្រៅបាទប្រទេសណាដែរខាងបារាំងអូបារាំងបាទបាទបងសួរបាទបងសួរបាទក៏មិនទុយតប៉ែលទុយអាឡិកគឺជាកើតនៅនោះមកកើតនៅស្រុកខ្មែរអូកើតនៅស្រុកខ្មែរតែប៉ុន្តែទៅរស់នៅស្រុកបារាំងចេញទៅនៅដល់អាយុមកខួបអញ្ចឹងវាស្មានដូចយើងកើតនៅនោះបាទបាទអាឡិកសម្ងៃប្រកបអាជីពបាល់ទាត់នៅក្លឹបមួយណាដែរសម្ងៃនៅបឹងកេតបឹងកេតបាទបាទមកប្រហែលឆ្នាំហើយនៅបឹងកេតតាមឆ្នាំឆ្នាំនេះក៏ឆ្នាំនឹងរើកាអូរើកានេះបាទបងខ្ញុំមកដល់ស្រុកខ្មែរតាំងតា2ឆ្នាំអូ2ឆ្នាំតែអាចប្រើប្រាស់ភាសាខ្មែរបានដោយសារតែគ្រូសាស្ត្រនោះគាត់និយាយភាសាខ្មែរដែរយើងមុននឹងរៀនស្ដាប់គេតិចតួចហើយយើងបន្ថែមមើលដូចជាមើលកុនមើលអីហើយយើងនិយាយបាទខ្ញុំឆ្ងល់មួយទៀតដែរឡេចរូបរាងសង្ហាអញ្ចឹងមិនគាត់ធ្វើអ្នកចាំទីមិនធ្វើ model អីបាទអត់សូវចំណាប់អារម្មណ៍ទេបូពេលនោះសអបរាំងគេធ្លាប់ហៅថតតួអីអញ្ចឹងប៉ុន្តែបាទមិនមែនជានិស័យទេដូចជាខ្ញុំអាចនិយាយថាអញ្ចឹងចុះបងបងស៊ីម៉ៃបាទបងពីមុនឡើងបងនៅបងធ្វើជាអីដែរមុនមកដល់ក្លឹបនេះមុនមកដល់ក្លឹបហ្នឹងខ្ញុំក៏ជាសិស្សនិស្សិតធម្មតាសិស្សនិស្សិតធម្មតាតែដោយសារតែឆ្លាញ់បាល់ទាត់បានមកចូលខាងហ្នឹងឬក៏យោមទៅខ្ញុំឆ្លាញ់បាល់ទាត់តាំងពីខ្ញុំរៀននៅវិទ្យាល័យទៅពេលដែលខ្ញុំចប់វិទ្យាល័យខ្ញុំចូលស្កលវិទ្យាល័យបៀបរាយខ្ញុំលេងឲ្យស្កលវិទ្យាល័យបៀបរាយអូថោកភាសាតិចជំនាន់គ្នាទៅគាត់បៀបរាយដែរតើបៀបរាយ2009ខ្ញុំ2008 2009ហ្នឹងដែរអូសិស្សច្បងសិស្សប្អូនដែរ2009ចប់អូខ្ញុំដើមចាប់ផ្ដើមហ្នឹងបងឲ្យពេលដើមចូលពី2006ពេលហ្នឹងស្កលវិទ្យាល័យបៀបរាយគាត់មានលីកគាត់លេងលីកសក់ខ្មែរយើងហ្នឹងលីកមេតហ្វូនហ្នឹងខាងខ្ញុំបានចោះឈ្មោះលេងទៅអូចាំតើខាងហ្នឹងយើងឡាយមានក្រុមបៀបរាយអីដែរបន្តភាសាបៀបរាយ United ចឹងហ្នឹងបៀបរាយ United បាទបៀបរាយ United បៀបរាយនឹងប្រេងប្រាគឺហ្នឹងបាទគ្រូមានសម្ពឿនដែរឥឡូវគាត់កាន់នៅ ADC បាទចុះឥឡូវបងប្រុសអាយុប៉ុន្មានហើយបងខ្ញុំឆ្នាំនេះ33 33អូតើដល់ខ្ញុំដែរឆ្នាំខាលនេះខ្ញុំថោះថោះ33ចឹងដល់ឆ្នាំតោះទេជួនកាលម៉ៅរាប់អីខាលថោះរងសាញ់ចឹងណាតែរាប់ខាលទៅលើកលើឆ្នាំ86 87ណា86គឺរាប់ខ្លួនឯងប្រកប86មួយឆ្នាំបាទតាមពិតបើយើង86យើងរាប់87បានមួយឆ្នាំចឹងខ្ញុំ32ហើយនៅក្មេងបាទសម្រាប់អាឡិចវិញអាឡិចហេតុអីបានជាយើងជ្រើសរើសយកអាជីពបាល់ទាត់មកពីកាលពីយើងនៅក្មេងពេលយើងទៅនេះពីរៀនជាមួយមិត្តភ័ក្តិយើងជួបជុំគ្នាហើយយើងលេងបាល់បាទហើយវាទៅតាមហ្នឹងបាទយើងបានលេងឲ្យសាលារៀនហើយបន្ទាប់មកគេជ្រើសរើសណាគេដែលគេថាអាចមានប័ណ្ណពិសោធន៍ដែលអាចធ្វើការងារមួយហើយគេបញ្ជូនទៅរៀនផងហើយទៅហាត់ផងវាដូចជា Academy School អញ្ចឹងពេលយើងនៅពេលយើងនៅបារាំងយើងមានមិត្តភ័ក្តិជាជនជាតិខ្មែរដែរដូចជាមានតាពីរនាក់បាទធារីចន្ទថាប៊ីនហ្នឹងអត់ទេគាត់នៅតំបន់ផ្សេងគាត់នៅទីក្រុងប៉ារីសបាទបងខ្ញុំនៅខាងក្រមវិញខាងទូលូសជីតជីដែននៃស្ប៉ាញបាទបាទបាទហើយនៅនោះនិយាយចេះបានភាសាដែរចេះបារាំងអេស្ប៉ាញអង់គ្លេសអូខ្មែរបាទ4ភាសាបាទតន់ឌីតន់លូកាគូបាទលូកាគូមួយមានថារយ៉ាន7ភាសា7ភាសា7តន់ហើយបាទហើយការមកលេងនៅក្នុងក្លឹបថ្មីហ្នឹងពីមុនឡើងនៅណាពីមុនឡើយនៅ ground នៅ ground បាទ
បាទហើយមកដល់ស្រុកខ្មែរពីដំបូងឥឡូវស្រុកមកដល់នៅស្រុកខ្មែរប្រហែលឆ្នាំហើយដូចជា2ឆ្នាំ2ឆ្នាំ2ឆ្នាំបានលេងពីរដូវកាលបាទបានលេងពីរដូវកាលបាទអឺមានអារម្មណ៍យ៉ាងម៉េចដែរបាទធ្លាប់មកលេងនៅបារាំងហើយមកផ្លាស់មកលេងនៅស្រុកខ្មែរចេះអឺវាអឺនិយាយរួមទៅផ្លាស់ប្ដូរទាំងអស់បាទទាំងការរស់នៅទាំងការបាល់ទាត់នៅហ្នឹងវាផ្សេងគ្នាបាទហើយថ្ងៃអនាគតមើលទៅអត់ទៅវិញយកប្រពន្ធនៅខ្មែរឬក៏ត្រូវវល់ត្រឡប់ទៅវិញដែរអានឹងយើងមើលអត់ឃើញទេមានលួចចាប់ចិត្តលើណាគេនៅអឺមានតែនឹងវាស្ងាត់បាទចាំមកមានគ្រូសានមកស៊ីម៉ៃអូខ្ញុំទៅរៀបការបានមួយឆ្នាំបានមួយឆ្នាំទេបាទបាទអូតាណាលោកថោងសាដែរបាទអីគាត់សួរសោចសួរសោចថាមិនឲ្យសាយឲ្យខ្ញុំញុំហីឥឡូវបងបាទសួរទៀតអឺពីមុនឡើងបងថាបងជាអ្នកចាំទីត្រូវទេបាទបងអឺកម្ពុជាបងល្អបើថាធ្វើខ្សែអយុធខ្សែការពារល្អមិនបងស្រឡាញ់ជាជាអ្នកចាំទីវិញអូអានឹងបងនិយាយទៅវាវែងឆ្ងាយតិចតាំងពីក្មេងតាំងតែពុតខ្ញុំពីក្មេងខ្ញុំគឺជាខ្សែការពារបាទបាទប៉ុន្តែដល់ពេលដែលមកដល់រៀនវិទ្យាល័យស្រាប់តែថ្ងៃហ្នឹងការប្រកួតពានរបស់វិទ្យាល័យបាទអត់មានអ្នកចាំទីក៏គេរុញខ្ញុំទៅជាចាំទីទៅបាទបាទពីក្មេងចាប់ពីពេលហ្នឹងមកបាននិយាយទៅលោកគ្រូមានសំអឿនគាត់ឃើញខ្ញុំក៏គាត់យកខ្ញុំចូលទៅជាយុវជនយកឲ្យហាត់តាំងពីទូចទូចមកតាំងពីខ្ញុំរៀនវិទ្យាល័យទី7ទី8បាទបាទហើយក៏ខ្លាចជាអ្នកចាំទីទូចបាទចាំទីមកព្រោះយើងគេថាអាឡៃនេះវាអាចស័កសមជាមួយយើងដែរបាទការខ្ញុំនៅរៀននៅអត់តន់ចូលធ្វើការខ្ញុំអ្នកចាំទីដែរបាទដោយសារតែឈឺចាប់ពេកគឺសុទ្ធចូលតែសារតែខ្សែប្រយុទ្ធអ្នកចាំទីអត់ដែរតែសាររអជួយល្អអត់ដែរតែសារខ្សែប្រយុទ្ធសុទ្ធបានតែមកក្របអូល្អណាស់អោអោគ្នាអ្នកចាំទីក៏សុទ្ធធំខ្លួនកដាមុខក៏មានអីកពួរក៏មានអញ្ចឹងខឹងឈប់ចាំទីបាទបាទសុំធ្វើខ្សែយុទ្ធអង្គទៅយូរបានម្ដងដែរបាទបាទតែឥឡូវរត់លេងរួចហើយបាទ100គីឡូហើយឆោចាំសុទ្ធវិញហើយចោមមានត្រូវអីសុទ្ធគាត់ទៀតទេអាឡេកបាទនិយាយថាអឺដូចសនុគាត់មុនអញ្ចឹងបាទបាទនិយាយថាយើងមានទូរន្ទីច្រើនបាទមានទាំងខ្សែការពារបម្រើប្រយុទ្ធអីអញ្ចឹងណាហើយបាទបាទយើងជ្រើសជាអ្នកទូរន្ទីចាំទីវិញអឺអានឹងដូចជាអឺពេលកັບយើងចាប់ដើមលេងបាល់ខ្ញុំចូលចិត្តអឺយោដៃចិត្តចាប់អញ្ចឹងប៉ាគាត់ខ្លាចថាខ្ញុំចង់លេងបាល់បោះវិញបាទតែអត់ដឹងម៉េចគាត់ចោះឈ្មោះកន្លែងបាល់វិញប៉ុន្តែពេលគាត់ចោះឈ្មោះខ្ញុំអត់ជាអ្នកចាំទីទេខ្ញុំខ្សែប្រយុទ្ធអូប៉ុន្តែអឺខ្ញុំអត់ដែរប៉ះឲ្យគេទេអញ្ចឹងគ្រូគាត់ខឹងគាត់ដាក់ចាំទីវិញហើយគាត់មើលទៅគាត់ថាអាចដំណងតាំងពីនោះអត់ចាញ់ពីអឺសំណាងអត់អត់លេងពីលោកយាយម៉ៅគាត់ថាលេងពីយាយម៉ៅគាត់ខឹងឃើញគាត់និយាយមិញនិយាយខឹងអីយឺចាំទីដល់ពេលដល់ពេលសើសើអ្នកប្រយុទ្ធអាឯងគេសុទ្ធទៅបាល់ឲ្យ2មុខទៅឥឡូវនេះសុទ្ធអ្នកចាំទីជាទូទៅដែរឃើញអ្នកចាំទីគេបរោះសើលើតាមភេកសង្គមអីកំរតាមានរោមេដៃមាសមានស្រោមដៃមាសមានហើយតែថាកំរពីច្រើនគេចាប់អារម្មណ៍ជាងគេគឺខ្សែប្រយុទ្ធហ្នឹងហើយដូចដែរគេចេញស្ថិតទេមកអ្នកនេះឃ្លីនស៊ីប្រហែលហ្នឹងកំរមានតែអត់មានតែគេបដោតទៅលើប្រយុទ្ធច្រើនជាងបាទអញ្ចឹងມັນជាហេតុធ្វើឲ្យគេហៅថាប្រយុទ្ធអ្នកចាំទីមិនស្ូវយឺមើលឃើញទេបាទអឺបងតាំងខាងអាឡិចតាំងខាងបងស៊ឺម៉ៃតែធ្លាប់មើលកម្ម